sih ke print gitu. Print
ដាក់លុយទៅពិលបោកដាក់3 បោកគាត់ទៅចឹងវិញទៅវាចេះឆ្លើយលុយណាមកនឹងមើលអាចទៅរកដោះខ្លួនទៅមើលផងយ៉ាងទៅមើលមកទៅខ្ញុំទៅផងទៅលុយណា